មានសនេតាក្តៅស្លឹកត្រជាផ្ទុសប្រតិកម្មខ្លាំងលើអ្នកវិភាគ Facebook រិ chn ីក្រមារថាយយកប្តីគេរឿងមួយដែលកំពុងតែជ្រួលច្របល់នៅលើបណ្ដាញសង្គម Facebook នាលព្រឹកថ្ងៃទី9កញ្ញានេះគឺតាក់ទងតំណែងផេកមួយដែលមានឈ្មោះថា Confession ដែលផ្ដើមសរសេរអំពីរឿងរ៉ាវលួចលាក់មានស្នេហាត្រីកោណ ប៉ុន្តែมันបានបញ្ចេញឈ្មោះឲ្យចំបកគលណ่าមួយនោះទេសំណេររបស់ fake confession នេះត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នាមគ្នាចែករំលែកបន្តបន្តគ្នាយ៉ាងព្រមព្រៀងដោយក្នុងនោះពួកគេវិភាគរកមនុស្សទី3ដែលជ្រៀតជ្រែកក្នុងជីវិតគូសាគេក្នុងរឿងស្នេហាត្រីកោណនោះដោយដាក់រូបភាពពីរសัญลักษณ์គឺក្រមានិងសាឡាត់ នៅតែមិនសរសេរចំឈ្មោះដដ ael រូបភាពពីសន្លឹកនេះហើយធ្វើឲ្យមិត្តភ័ក្តិក៏ដូចជាអ្នកគាំទ្រតារាឆ្មៃជាច្រើនមានការជ្រួលច្របល់យ៉ាងខ្លាំងដោយគិតថារូបក្រមារនោះអាចជារិជិនីក្រមារគឺជាតារាសម្ដែងមានសុនេតានិងរូបសាឡាត់តំណងជាតារាសម្ដែងសាឡាត់ស្រីឡាងរហូតមានអ្នកខ្លាហានខ្លា បញ្ជាក់មកតេធ្វើការវាប្រហាក់ចំចំទៅលើកញ្ញាមានសុនេតាយ៉ាងដូចនេះថារកឃើញហើយនេះមិនមែនទេហើយថាមែនមែនពួកតារាអីចឹងខ្វះប្តីមែនបានយកប្តីគេអ្នកលេងអ៊ីនធឺណិតបានចោតប្រកាន់มันមានការពិតបែបនេះធ្វើឲ្យកញ្ញាមានសុនេតាមានប្រតិកម្មយ៉ាងខ្លាំងហើយហៅផេក Facebook ឈ្មោះ Confession ថ្ជាជាកន្លែងដຳហេតរាជនីក្រមាមមានសន្និថាបានសរសេរសារបង្ខោះនៅម៉ោង11:00នាទីព្រឹកថ្ងៃទី9កញ្ញាថាមានទាំងស្រុងដោយខាងក្រមជួនចំពោះអ្នកខ្លះហានវិភាគសង្គម Facebook ទាំងឡាយខ្ញុំបានទទួលសារនៃការតាកទងពីមិត្តភ័ក្ដិ អ្នកគាំទ្រច្រើនមែនទែនប្រាប់ខ្ញុំពីរឿងដែលអ្នកខ្លាហានវិភាកសង្គម Facebook កំពុងជ្រួលច្របល់លើ Facebook ថ្ងៃនេះរូបខ្ញុំក៏ចូលមើល Page Confession ដែលជាកន្លែងដើមហេតុมันគួរឲ្យជាថាសង្គមយើងប្រជាជនយើងនេះចំប៉ះតែមនុស្សប្រភេទនឹងมันមានការកត់តល់តែសោះលឿនខួសការស្ម័ណ មិនចប់ត្រឹមនឹងទេអ្នកទាំងនោះបានសរសេរខមិនមកលឿរូបភាពដែលនាងខ្ញុំបានបង្ហោះងារថ្ងៃត្រង់នេះទៀតហើយក៏ប៉ុន្តែចូលលុកលុយនឹងការផុសចាស់ចាស់របស់ខ្ញុំខែមទៀតផងសុតតែរកឃើញហើយនេះមិនមែនទេហើយថាមែនមែនពួកតារាតៃអញ្ចឹងខ្វះប្តីមិនបានជាយកប្តីរបស់គេច្រើនមហាច្រើនប្លាយចម្លែកភ្នែកសឹងតែ มันជឿថាអ្នកហ៊ានពេកសំណួរទី1សួរថាអ្នកប្រកាសចិត្តម្លេះសរសេរ comment ផងចែករំលែកផងនឹងចោតប្រមាថទម្លាក់កំហុសមកខ្ញុំចង់បានអ្វីដឹងជាងខ្ញុំខ្លួនឯងទៀតឯណាផោះតាំងឬតាមគេតាមឯងសំណួរទី2សួរថាអ្នកប្រកាសអត់ថារឿងដែលបងស្រីឬប្អូនស្រីម្នាក់នោះ ជ័យរំលែកលោកផេក Confession និងជារឿងពិតចោះបើវាគ្រាន់តែជាការសរសេរចេញពីការស្រមើស្រមៃរបស់អ្នកនិពន្ធម្នាក់នោះចោះបើការសរសេរនោះគ្រាន់តែជារឿងប្រឌិតដើម្បីទទួលបានការចាប់អារម្មណ៍អ្នកមានគិតចំពោះចំណុចនេះដែរឬទេសំណួរទី3សួរថាម្ចាស់ផេក Confession នឹងមានវិធីន័យណាបែបណានៅពេលដែលការបង្កើតទំព័ររបស់អ្នក បានខ្លាយជាស្ពៀនបំផ្លាញអ្នកមិនដឹងអីនឹងមិនមានកំហុសដោយខ្ញុំគិតថាបងខុសមិនទទួលខុសត្រូវនឹងចប់ហើយឬស្រួលម្ល៉េះអវ័យជាកំណត់នៅក្នុងការបង្កើតផែកឡើងនឹងមានបំណងអវ័យសំណួរទី4សួរថា អ្នករលគ្នាដែលចូលរួមអ្នកអត់មានរបស់មួយដុំខ្ញុំចង់និយាយពីរបស់មួយដុំដែលមានវត្តមាននៅក្នុងក្បាលរបស់អ្នកបានចេះតែហ៊ានมันប្រមាណខ្លួនក៏បណ្ដោយឲ្យការលេងសើចរបស់អ្នកមកសម្ lambda មនុស្សដែលมันមានកំហុសនេះធ្លាក់មកខ្ញុំផ្លូវចិត្តខ្ញុំរងមមព្រោះខ្ញុំដឹងថាខ្ញុំជាអ្នកណាឲ្យប្រកាសខ្ញុំចេះគ្រប់គ្រងអារម្មណ៍ ចោចบ่ធ្លាក់លឿនអ្នកផ្សេងមានផ្លូវចិត្តខ្សោយជាងខ្ញុំគាត់អាចនឹងគិតគ្លីធ្វើអ្វីដែលបមិនល្អចំពោះខ្លួនឯងទៅអ្នកសុខបាយអមែនហេតអ្វីក៏ចោលមកទៀតម្លេះហេតអ្វីក៏អត្ត man និយមម្លេះអ្នកទាំងអស់គ្នាពិតជាក្លាហានណាស់ខ្ញុំសូមសរសើរអស់ពីបេះដូងអ្នកក្លាហាននិយាយហ៊ោះពីអ្វីដែលអ្នកគិតថាអ្នកមានកញ្ញាមានសុនេតាបានបន្តថា ខ្ញុំមានសុននតាជាតារាសម្ដែងនិងជាអ្នកជំនួយមេអ្នកមានមុខរបរអាជីពត្រឹមត្រូវដែលត្រូវបានប្រាជ្ញាបរតខ្មែរឲ្យរหัสសនាមថារិជនិក្រម៉ាខ្ញុំមានវត្តមាននៅក្នុងសង្គមសិល្បៈនេះ10ឆ្នាំមកហើយសម្រាប់អ្នកគាំទ្រខ្ញុំដឹងច្បាស់ណាស់ថាអ្វីដែលជាគោចំហជាតម្លាយជីវិតរបស់ខ្ញុំចំពោះការងារអាជីពនេះ អ្វីដែលខ្ញុំមានមកដល់សពថ្ងៃសុសាំងតែបានមកពីកាធ្វើការទាំងអស់ក៏មកចោតខ្ញុំនោះអ្នកទាំងនោះមិនមែនជាខ្ញុំខ្ញុំជាតារាសម្តែងមិនពិតតែខ្ញុំមិនសម្តែងជាមួយជីវិតពិតរបស់ខ្ញុំទេខ្ញុំមិនបានសម្តែងជាតួកំ pl ែងជាមួយអ្នកទាំងអស់គ្នាទេហើយរឿងរបស់អ្នកដែលបានសរសេរនេះมันកំ pl ែងលេងទេ តែជីវវិនិច្ឆ័យសកម្មមួយចំពោះសង្គមរបស់យើងខ្ញុំសុំទោសមែនទែនដែលខ្ញុំនឹងមិនមានពេលចូលរួមឆ្លៃឆ្លងជាមួយអ្នករាល់គ្នាឡើយប្រសខ្ញុំមិនទំនេបងករឿងបំពល់សង្គមដោយអ្នករាល់គ្នាទេសូមឲ្យវគ្គដែលសរសេរមានវត្តមានខ្ញុំសូមចប់ត្រឹមនេះតែបើអ្នកមិនបញ្ចប់ទេអ្នកណាមួយនៅតែក្លាហានចោតទម្លាក់បរហាគេងខ្ញុំ ដោយប្រើប្រាស់ឈ្មោះឬចូលមកសសេរដាក់រូបខ្ញុំខ្ញុំសូមអោយឈ្មោះនោះថាជាកន្លាតឬពពក់កន្លាតប្រភេទសัตว์រស់អោយបានតែរស់គ្មានប្រយោជន៍អអ្វីសោះហើយស្អីគ្មានអនាម័យហើយលឺពេលនឹងទៀតខ្ញុំនឹងចាត់វិធានការតាច្បាប់កុំចេះតែហ៊ានលេងជាមួយតម្លៃនឹងជីវិតរបស់អ្នកតន្ត្រី បងអ្នកមិនដឹងកាពិតអូមួយទៀតចំពោះសំនួរមួយទៀតសួរថាយករបស់គេហើយបានមិនដដែលបង្ហាញមុខដៃគូស្នេហាសោះខ្ញុំចង់ប្រាប់ថាខ្ញុំជាបុគ្គលសាធារណៈមិនជាតារាសម្តែងមិនតែខ្ញុំមិនសម្តែងជាមួយជីវិតពិតរបស់ខ្ញុំទេសូមនិយាយម្ដងទៀតជីវិតស្នេហារបស់ខ្ញុំជាជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំនិងដៃគូខ្ញុំ ពីអ្នកខ្ញុំឆ្ល lãi គ្នាມັນចាំបាច់ត្រូវតៃបង្ខោះដល់ប្រាបគេឯងនោះទេបានថៃយើងឆ្ល lãi គ្នានោះឬក៏ដើម្បីបង្ហាញថាខ្ញុំពិតជាមិនយករបស់គេមែនខ្ញុំមានសិទ្ធិលើការស្រាវជ្រាវចិត្តរបស់ខ្ញុំតែខ្ញុំមិនបាននឹងមិនបំផ្លាញរំលោភសិទ្ធិបកគោលណាម្នាក់ឡើយចំពោះអ្នកគាំទ្រពិតអគុណចំពោះការគាំទ្រអណត្ត